បាទជំរាបសួរថ្ងៃនេះខាងឆាណែលយើងរៀបចំនៅ Exchange Rate អត្រាប្រាក់មួយទៀតសម្រាប់បងប្អូនដែលជាជីពកោឬក៏អ្នករកស៊ីមួយចំនួនដែលប្រប្រថាប្រប្រយើងមានអត្រាការប្រាក់ក្នុងការទាំងចូលនិងលក់ចេញហើយយើងក៏មានការព្រៀបធៀបក្នុងការដោះដូរតម្លៃមួយចំនួនដូចជាលុយដងលុយបាតនិងលុយចិនហើយបងប្អូនមួយចំនួនដែលក៏ទាំងឪ័នវិក្រៃប្រទេសហ្នឹងក៏មានការប្រប្រច្រើនសម្រាប់លុយបាតមានធានាទីក្នុងការវេចេញទេសម្រាប់បងប្អូនមួយចំនួនហ្នឹងណាហើយសម្រាប់ លុយដងក៏ចឹងដែរបងប្អូនអាចប្រើ Visa ឬក៏ប្រើ Sacombank ដែលបងប្អូនបើកកុងហើយបងប្អូនអាចវេប្រាក់ដូរជាអត្រាការប្រាក់វាអាចខាតច្រើនចឹងសម្រាប់ចិនវិញអាហ្នឹងនៅជាបញ្ហាទាក់ទងជាមួយនឹងការបដូរការប្រាក់ព្រោះនៅពេលដែលបងប្អូនដូរលុយជាលុយអេឡិកត្រូនិកតាមថ្ងៃតាមអនឡាញមានការកាត់ខ្លាំងមែនទែនទាក់ទងជាមួយនឹងអត្រាការប្រាក់ថ្ងៃនេះយើងក៏លើកយកចំណុចមួយទាក់ទងជាមួយនឹងលុយថៃដែរដែលបច្ចុប្បន្នហ្នឹងគឺមានការបន្លំច្រើនទាក់ទងជាមួយនឹងលុយថៃ សូមបងប្អូនខ្ញុំរាយបន្តិចទាក់ទងជាមួយនឹងលុយថៃនេះយើងអាចសង្កត់លុយថៃនេះគឺជាកដារដែលមានលក្ខណៈស្វិតជាងកដារធម្មតាហើយ post-screen កន្លែងនេះហើយរបាលលេខរបស់វានឹងមានការឆ្លាស់ពណ៌ឆ្លាស់ពណ៌ពីព្រោះជាខ្សែ 3D ដូចជាលុយដុល្លារនេះគ្នាការផ្លាស់បដូរឬទៅពេលយើងផ្កាប់ផ្ងានឹងក៏លុយនឹងប្រែពណ៌ដែរជាលុយពិតបើលុយខ្លាញ់ខ្លាញ់វាមានលក្ខណៈយ៉ាងទេសម្រាប់បងប្អូនដែលប្រាថ្នាការដូរលុយរាល់ថ្ងៃបងប្អូនអាចចាប់ តាមសັບទៅលើ channel របស់ពួកយើងហើយយើងចាប់តាមផុសនៅអត្រាប្រដកប្រាក់ដែលធៀបជាមួយនឹងអត្រាប្រដកប្រាក់នៅក្នុងស្រុកជាមួយនឹងហាងដីតៃផ្សេងផ្សេងទៀតនៅតែ2ថ្ងៃស្អាតឡើងតើអញ្ចឹងអត្រាការប្រាក់នោះគឺអត្រាប្រដកប្រាក់នោះគឺយើងផុសពីពេលព្រឹករហូតថ្ងៃညងាយสู่សម្រាប់បងប្អូនសូមអរគុណជំរាបលា